ពេលដែលខ្ញុំបានចូលកម្មវិធីខែមកខ្ញុំបានអតិជនកាន់តែច្រើនដោយសារខ្ញុំបានចូលរួមកម្មវិធីនឹងហើយបានសັບផ្សាយក្នុងរោងចក្រអញ្ចឹងគេដឹងថាខ្ញុំនឹងធ្វើម្ហូបមានគុណភាពស្អាតល្អមានអនាម័យអញ្ចឹងចំណេះដឹងនឹងការផ្លាស់ប្ដូររបស់អ្នកលក់ចំណីអាហារមានអនាម័យនិងអាហារូបត្ថម្ភគឺសំខាន់ទាំងសម្រាប់កម្មករកម្មការិនីនៅរោងចក្រផ្ទាល់គឺវាជួយឲ្យពួកគាត់មានសុខភាពល្អកាត់បន្ថយការឈប់សំច្បាប់ឈឺនិងផលិតកម្មផលិតទាន់ពេលវេលាពីមុនខ្ញុំអនាម័យដែរតែខ្ញុំបានដាក់កន្ត្រកសម្រាមដាក់កន្ត្រកតាមខែដោយឥឡូវហើយផ្នែកលាងចានកាលមុនខ្ញុំលាងដែរតែខ្ញុំលាងពីទឹកដែរតែកន្ធន់ខ្ញុំទូចយ៉ាងណាទឹកវារៀងខាប់តែឥឡូវខ្ញុំលាងកន្ធន់ពីរទាំងអស់3កន្ធន់3មួយសម្អាតហ្នឹងធំពីរទូចប៉ុន្តែឥឡូវនិយាយទៅស្អាតជាងមុនអ្នកលក់ចំណីអាហារប្រមាណ118បានទទួលការបណ្ដុះបណ្ដាលនិងហ្វឹកហាត់ផ្នែកអនាម័យចំណីអាហារនិងអាហារូបត្ថម្ភពេលដែលខ្ញុំបានចូលរួមកម្មវិធីខែបោះឆ្នោតម្ហូបអាហារនៅរោងចក្រមកខ្ញុំបានចំណេះដឹងដូចថាខ្ញុំចំអិនម្ហូបឲ្យបានឆ្អិនល្អហើយខ្ញុំដាក់ម្ហូបឲ្យមានអនាម័យក្របអីត្រឹមត្រូវអញ្ចឹងណាអញ្ចឹងឥឡូវគាត់រៀបចំថាឥឡូវយើងត្រូវដាក់កន្ត្រកសម្រាមតាមខែអញ្ចឹងហើយពេលយើងសម្អាតចានអញ្ចឹងយើងត្រូវដាក់ទឹកឲ្យបានច្រើនកន្ធន់នឹងឲ្យធំលាងឲ្យស្អាតយើងកាត់ឲ្យស្ងួតអញ្ចឹងពេលណាយើងលាងភ្លាមអញ្ចឹងជួនកាលបានកាត់យើងត្រូវមានកសែងគាត់មានកសែងមានសាប៊ូមានអៀមឲ្យយើងពាក់ដើម្បីមានអនាម័យខ្ញុំមានតមួកមានតស្រោមដៃមានតអៀមពាក់ការពារសក់កុំឲ្យជ្រុះដៃយើងពាក់ស្រោមដៃដើម្បីការពារឲ្យស្អាតឥឡូវជីវភាពមិញទូទាជាងមុនឆ្ងាយកាលមុនលក់បានតិចអតិជនតិចជាងដល់ពេលឥឡូវបានច្រើនប្រាក់ចំណូលក៏កាន់តែច្រើនថវិកាដែលយើងចំណេញពីម្ហូបអាហារហ្នឹងក៏បានច្រើនជាងមុនខ្ញុំដោះស្រាយជីវភាពគ្រួសារខ្ញុំបានច្រើន